ចាបងបងនេះជាវិធីប្រើប្រាស់ម៉ាស៊ីនបូមទឹកដោះដែលយើងអាចប្រើបានទាំងសងខាងអញ្ចឹងអើយវិធីប្រើប្រាស់គេគឺយើងអាចបងបងសាកថ្មឲ្យពេញសិនរយៈពេល4ទៅ5ម៉ោងគឺយើងអាចសាកបានហើយយើងធ្វើបាន3 4ដងអញ្ចឹងណាបងបងចាអញ្ចឹងនៅពេលដែលយើងសាកថ្មពេញហើយបងបងធ្វើការចុចបេតុងបើកចុចនៅលើវាឲ្យជាប់ទៅវានឹងលោតបែបហ្នឹងហើយអញ្ចឹងបងបងធ្វើការដោតខ្សែនឹងជាប់ជាមួយនឹងកំប៉ុងដែលយើងត្រូវបូមចាយើងដោតសងខាងអញ្ចឹងមកហើយមុខងាររបស់គេបងចង់បូមតាមមួយចំហៀងក៏បានដែរចាអញ្ចឹងនៅពេលដែលដំបូងឡើយបើបងចង់បូមទាំងពីរដោយសារនេះយើងដាក់តែមួយអញ្ចឹងវាលោតតែមួយទេមួយនេះអត់លោតទេអញ្ចឹងយើងត្រូវការបូមទាំងពីរយើងចុចអាសញ្ញាទៅវិញទៅមកនេះយើងចុចសញ្ញាហ្នឹងមកហើយវាលោតនៅកន្លែងហ្នឹងហើយហាទឹកអាឡុកហ្នឹងគឺម៉ាស្សាមុននឹងបងបងបូមបងបងធ្វើការម៉ាស្សាសដនបងសិនទៅដើម្បីកុំឲ្យឈឺពេលដែលបូមទឹកដោះយកហ្មងណាចាអញ្ចឹងយើងធ្វើការម៉ាស្សារួចរាល់ហើយគឺយើងដូរមុខងារជាមួយនឹងកន្លែងនេះចាដូរមកអានេះការបូមទឹកដោះបងបងចូលមកហើយអញ្ចឹងរបៀបប្រើគឺបងបងដាក់ពីក្រោមឡើងលើសិនដើម្បីឲ្យវាបឺតឲ្យអស់អញ្ចឹងបងដូរមុខងារមកយកកន្លែងបូមហ្មងព្រោះដោយសារតែបងម៉ាស្សាហើយអញ្ចឹងបងយកបូមយកហ្មងហើយអញ្ចឹងវានឹងបូមធ្វើការបូមទឹកដោះបងហើយអញ្ចឹងបងចង់បានយឺតកំណត់នាទីអីបងអាចដកតាមនឹងចាបងបឡើងអីតាមនឹងបានតាមដែលបងចង់បានលឿនឬមួយក៏យឺតសម្រាប់ការបូមមួយនឹងចាអញ្ចឹងរបៀបប្រើប្រាស់គឺមានតែប៉ុណ្្នឹងទេចាអញ្ចឹងពេលដែលបងបូមហើយបងអាចយកទៅចាក់ដាក់នៅក្នុងដបអើយរបស់គាត់ក៏បានឬក៏អាចរក្សាទុកនៅក្នុងដបនឹងក៏បានដែរដោយសារតែគេមានកំហប់មកជាមួយនឹងស្រាប់ហើយចាអញ្ចឹងអើយអានេះសម្រាប់ផ្លាស់ប្ដូរគេដាក់កាឡាផ្លាស់ប្ដូរឲ្យចាអញ្ចឹងមានតែប៉ុណ្្នឹងទេអរគុណ។